លទ្ធិប្រជាធិបតេយ្យអត់ល្អទេអត់ល្អសម្រាប់អ្នកគេអត់ល្អសម្រាប់អ្នកកាន់អំណាចព្រោះនៅក្នុងប្រទេសណាក៏ដោយសង្គមណាក៏ដោយគឺតែងតែមានអ្នកក្រច្រើនជាងអ្នកមានជានិច្ចហើយលទ្ធិប្រជាធិបតេយ្យមានន័យថាយកមតិភាគច្រើនជាធំអនុសាសន៍ចុងក្រោយខ្ញុំផ្ដាំទៅយុវជនថាត្រូវគិតអំពីអនាគតខ្លួនឯងគឺត្រូវបន្តការសិក្សាឲ្យបានវែងឆ្ងាយតាមលទ្ធភាពដែលអាចធ្វើទៅបានហើយបើខ្វះលទ្ធភាពរៀនត្រូវរកជំនួយពីរដ្ឋាភិបាលត្រូវរកពីឃុំឲ្យបានស្វែងរកជំនួយដើម្បីបន្តការសិក្សាហើយគុំលូកដៃចូលនយោបាយសោះត្រូវចូលរួមនៅក្នុងការសិក្សាអភិវឌ្ឍខ្លួនឯងនិងអភិវឌ្ឍសង្គមកាលណាយើងមានចំណូលខ្ពស់យើងមានចំណេះដឹងខ្ពស់ប្រទេសជាតិយើងនឹងរីកចម្រើនព្រោះយើងរួមចំណែកនៅក្នុងប្រទេសជាតិយើងតើយុវជនគួរចូលរួមនៅក្នុងនយោបាយដែរឬទេឥឡូវយើងមើលនយោបាយលទ្ធិប្រជាធិបតេយ្យសិនបើយើងមិនស្គាល់នយោបាយលទ្ធិប្រជាធិបតេយ្យទេយើងមិនអាចភាសារឿងនេះបានទេបងប្អូនណាមានវចនានុក្រមផុសសម្ដេចជួនណាតឬវចនានុក្រមអីផ្សេងទៀតក៏ដោយភាសាអង់គ្លេសដោយភាសាអីក៏ដោយបងប្អូនចេះហ្នឹងចូលទៅបើកមើលបានភាសាខ្ញុំចេះភាសាខ្មែរច្រើនជាងភាសាផ្សេងផ្សេងចឹងខ្ញុំចូលចិត្តពិភាក្សាជាមួយវចនានុក្រមសម្ដេចជួនណាតប្រជាធិបតេយ្យនេះដែលខ្ញុំសិលិចពណ៌ទឹកក្រូចនេះបងប្អូនរបស់គ្នាយំនៃរបស់វាភាពនៃប្រទេសដែលមានប្រជារាស្ត្រជាអធិបតីគឺប្រទេសឬរដ្ឋបាលដែលមានប្រជាជនជាធំក្នុងការរើសតំណែងរបស់ខ្លួនឲ្យជាអ្នកសម្រេចកិច្ចការក្នុងប្រទេសគេនិយាយប្រជាទេសប្រជាធិបតេយ្យហ្នឹងណាគឺជាប្រទេសមួយដែលនៅក្នុងនោះរាស្ត្រជាធំរាស្ត្រជាអ្នកចូលរួមក្នុងការសម្រេចចិត្តរាល់កិច្ចការរបស់ប្រទេសទាំងអស់ឥឡូវហ្នឹងគេប្រាប់យើងថាយុវជនហ្នឹងមិនគួរចូលរួមនៅក្នុងនយោបាយទេហើយយើងមើលពាក្យនយោបាយម្ដងមួយទៀតមើលបានតែមិនមិនបានគេមកឲ្យយើងចូលរួមក្នុងនយោបាយនយោបាយមកពាក្យថាបាយនយោបាយបូកនឹងឧបាយឧបាយក្នុងការណែនាំក៏ល្បិចឬមេគំនិតដែលគេផ្ដើមឡើងដើម្បីដឹកនាំជនដតីឲ្យប្រព្រឹត្តទៅរោគទៅដៅនេះឬយ៉ាងនោះកិច្ចដែលតាក់ទងដោយការគ្រប់គ្រងរដ្ឋអូបាទចឹងគេអាចចង់ឲ្យយើងចូលរួមក្នុងការធ្វើកលល្បិចឬក៏ចូលរួមក្នុងការផ្ដើមគណិតដើម្បីដឹកនាំប្រជាជនឬក៏អ្នកដតីឲ្យប្រព្រឹត្តទៅរោគទិសដៅយ៉ាងនេះឬយ៉ាងនោះឬក៏កិច្ចការតាក់ទងដោយការគ្រប់គ្រងរដ្ឋបាទគេអាចចង់ឲ្យយើងចូលរួមក្នុងនយោបាយទេថាអាចចង់ឲ្យយើងចូលរួមក្នុងកិច្ចការផ្ដើមគណិតដើម្បីដឹកនាំជនដតីប្រព្រឹត្តទៅរោគទិសដៅទិសដៅហ្នឹងអីគេគឺគោលគឺការងាររបស់ប្រទេសណាគេអាចចង់ឲ្យយើងចូលរួមក្នុងហ្នឹងទេអញ្ចឹងនេះគឺជាសេចក្តីណែនាំរបស់បណ្ឌិតគីសេរីវត្តគេចឹងបងប្អូនបានឃើញហើយពាក្យថានយោបាយហើយនឹងពាក្យថាប្រជាធិបតេយ្យគួរបញ្ជាក់ថាអារីស្តូតជាកូនសិស្សរបស់ផ្លាតុងអត់ចូលចិត្តលទ្ធិប្រជាធិបតេយ្យទេហេតុអីដោយសារតែនៅសម័យនោះនៅក្នុងទីក្រុងអាតែនទេក្រិចហ្នឹងលទ្ធិប្រជាធិបតេយ្យត្រូវបានកែអនុវត្តតាំងពី2500ឆ្នាំមុននៅក្នុងអាតែនប៉ុន្តែនៅពេលមួយនោះជាជននៅអាតែតបានបោះឆ្នោតធ្វើសង្គ្រាមជាមួយផ្លាតាហើយបានចាញ់ទៅពេលនោះហើយប្រហែលជាមូលហេតុដែលផ្លាតុងអត់ចូលចិត្តលទ្ធិប្រជាធិបតេយ្យទេផ្លាតុងអះអាងថាអញ្ចឹងនៅពេលដែលយើងឈឺយើងនឹងទៅរោពេទ្យម្នាក់ដែលយល់ពីជំងឺរបស់យើងដើម្បីព្យាបាលជំងឺយើងយើងអត់ទៅសួរមហាជនថាតើយើងគួរទៅរោពេទ្យណាយើងគួរព្យាបាលនៅពេលណាព្យាបាលដោយរបៀបណាទេយើងអត់ទៅសួរគេអញ្ចឹងទេយើងទៅអត់ឲ្យប្រជាជនបោះឆ្នោតថាយើងគួរធ្វើម៉េចជាមួយជំងឺរបស់យើងទេដោយឡែកបញ្ហាផោះជាតិក៏ដូចជាជំងឺដែរគឺជាជំងឺផោះជាតិដែលយើងត្រូវការមនុស្សម្នាក់ដែលចេះដឹងរឿងរ៉ាវផោះជាតិដោះស្រាយបញ្ហានោះយើងអត់ត្រូវការសួរមហាជនថាគួរធ្វើយ៉ាងម៉េចធ្វើដោយរបៀបណាធ្វើនៅពេលណាធ្វើនៅកន្លែងណាធ្វើជាមួយអ្នកណាទេឃើញទេប៉ុន្តែធ្វើដូចតែផ្លាតុងបើយើងស្ដាប់មើលទៅម្នាក់ណាមកគាត់ហាក់ដូចជាជន់ផ្ដាច់ការម្នាក់អញ្ចឹងយ៉ាងហោចណាស់ក៏គាត់ផ្ដល់ហេតុផលថានៅពេលដែលយើងដកការគ្រប់គ្រងទៅអស់ចេញពីប្រជាជនទៅឲ្យបុគ្គលម្នាក់គ្រប់គ្រងប្រទេសដឹកនាំប្រទេសហ្នឹងបុគ្គលហ្នឹងគឺជាស្ដេចទេសនាវិទូ
មកក្នុងពុទ្ធសាសនាវិញដូចជាស្ដេចទុសពិតរាជធរអញ្ចឹងគឺស្ដេចដែលមានសិលក៏មានសិលច្រើនជាងគេមានបញ្ញាបញ្ញាច្រើនជាងគេមានទានទានច្រើនជាងគេល្អជាងគេគ្រប់បែបយ៉ាងប៉ុន្តែយើងអត់មានស្ដេចទស្សនវិទូទេយើងមានស្ដេចដែលល្អជាងគេដែលមានបញ្ញាក៏មានបញ្ញាជាងគេមានសិលក៏មានសិលជាងគេមានយុត្តិធម៌មានយុត្តិធម៌ជាងគេអញ្ចឹងតែដូច្នេះហើយយើងត្រូវតែចូលរួមនៅក្នុងការតស៊ូមតិគឺយុវជនហ្នឹងឯងដូចគ្នាដែរអារីស្ទូតដែលជាគូនសិស្សរបស់ផ្លាតុងក៏អត់ចូលចិត្តលទ្ធិប្រជាធិបតេយ្យដែរប៉ុន្តែអារីស្ទូតនៅតែញ៉ាហោចណាអារីស្ទូតធ្វើតែគាត់មិនចូលចិត្តលទ្ធិប្រជាធិបតេយ្យគាត់ប្រាប់ថាដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យដំណើរការទៅបានគឺគេត្រូវធ្វើយ៉ាងណាឲ្យប្រទេសមួយនោះមានមនុស្សថ្នាក់កណ្ដាលអ្នកដែលមានចំនួនមធ្យមនឹងឲ្យច្រើនអានឹងបានលទ្ធិប្រជាធិបតេយ្យល្អបើមិនអញ្ចឹងទេលទ្ធិប្រជាធិបតេយ្យអត់ល្អទេអត់ល្អសម្រាប់អ្នកគេអត់ល្អសម្រាប់អ្នកកាន់អំណាចព្រោះនៅក្នុងប្រទេសណាក៏ដោយសង្គមណាក៏ដោយគឺតែងតែមានអ្នកក្រច្រើនជាងអ្នកមានជានិច្ចហើយលទ្ធិប្រជាធិបតេយ្យមានន័យថាយកមតិភាគច្រើនជាធំបើមិនជាអ្នកក្របោះឆ្នោតដើម្បីការពារផលប្រយោជន៍របស់ពួកគេទល់នឹងអ្នកមានអញ្ចឹងជារឿងអត់ល្អទេពួកឯងគេសង្គមណាក៏ដោយមានអ្នកមានប្រហែលជា10ទៅ20%មានអ្នកក្រ70ទៅ80%អញ្ចឹងលទ្ធិប្រជាធិបតេយ្យអត់ល្អសង្គមគឺអត់ល្អសម្រាប់អ្នកមានហ្នឹងឯងអញ្ចឹងហើយបាទអារីស្ទូតក៏និយាយថាបើសិនចង់ឲ្យលទ្ធិប្រជាធិបតេយ្យដំណើរការល្អយើងត្រូវតែធ្វើយ៉ាងណាឲ្យប្រទេសនោះមានអ្នកមានជាមធ្យមច្រើនសិនហើយមានអ្នកក្របន្តិចតួចបានហើយអាហ្នឹងបានបោះឆ្នោតទៅវាមានន័យថាការសម្រេចចិត្តក្នុងការធ្វើអ្វីមួយទៅបោះឆ្នោតសម្រេចដោយមនុស្សដែលមានចំនួនមធ្យមមនុស្សថ្នាក់កណ្ដាលមិនធ្វើឡើងដោយអ្នកក្រអញ្ចឹងវាល្អវានៅកណ្ដាលវាអត់ប៉ះពាល់ផលប្រយោជន៍អ្នកមានហើយក៏វាអត់លំអៀងទៅផលប្រយោជន៍អ្នកក្រដែរដោយសារតែរាល់ការសម្រេចចិត្តទាំងអស់ធ្វើឡើងដោយមនុស្សថ្នាក់កណ្ដាលឥឡូវយើងត្រឡប់មកមើលលោកបណ្ឌិតគីសេរីវត្តគាត់អាចចង់ឲ្យយុវជនចូលរួមក្នុងនយោបាយចូលរួមក្នុងនយោបាយមានសម័យចូលរួមក្នុងការសម្រេចចិត្តទាំងអស់របស់ការងាររបស់រដ្ឋាភិបាលការងាររដ្ឋាភិបាលមានអីខ្លះស្រួលឯងបងប្អូននេះចង់ដឹងការងាររដ្ឋាភិបាលមានខ្លះមើលតែក្រសួងនោះក្រសួង20ជើងនោះគឺនឹងជាការងារផុសរដ្ឋាភិបាលហើយការងារអប់រំការងារសុខភាពការងារវិស័យដឹកជញ្ជូនការងារការពារជាតិការងារកសកម្មការងារអីគ្រប់បែបយ៉ាងនោះជាការងាររដ្ឋាភិបាលហើយបើសិនជាយើងអត់ចូលរួមទេបានន័យថាម៉េចយើងឲ្យមនុស្សមួយក្រុមដែលយើងបោះឆ្នោតរៀងរាល់5ឆ្នាំម្ដងនោះមានគ្នាប្រហែលជា129អ្នកទៅ130អ្នកមិនដឹងខ្ញុំមិនដឹងមានប្រមាណនេះអ្នកដែលធ្វើការងាររដ្ឋាភិបាលហើយរដ្ឋមន្ត្រីជា20អ្នកទៀតសម្រាប់ចិត្តរាល់ទាំងអស់សម្រាប់ចិត្តថាតើយើងត្រូវចាយលុយទៅលើក្រសួងអប់រំប្រមាណចាយលុយទៅលើក្រសួងសុខាភិបាលប្រមាណចាយលុយទៅលើក្រសួងការពារជាតិប្រមាណចាយលុយទៅលើព្រំដែនប្រមាណចាយលុយទៅលើនាយករដ្ឋមន្ត្រីប្រមាណចាយលុយទៅលើព្រះបរមរាជវាំងប្រមាណហើយបើសិនយើងចូលរួមក្នុងរដ្ឋាភិបាលក្នុងការសម្រេចចិត្តរបស់រដ្ឋាភិបាលវិញបងប្អូនអរគ្នាដឹងទេចំណាយទៅលើក្រសួងព្រះបរមរាជវាំងមានឲ្យស្ដាច់ចាយដោយអត់មានការធ្វើសវនកម្មអីទាំងអស់ក្រសួងព្រះបរមរាជវាំងគឺជាក្រសួងតែតាមខ្ញុំដឹងបងប្អូនណាដឹងជួយកាយផងតែយើងអាចធ្វើសវនកម្មលើក្រសួងព្រះបរមរាជវាំងបានអត់រកការចំណាយផងក្រសួងព្រះបរមរាជវាំងយើងចាយប្រហែលជា20លានដុល្លារក្នុងមួយឆ្នាំតែឲ្យក្រសួងព្រះបរមរាជវាំងហើយថវិកានោះគឺកើនឡើងរហូត20លានដុល្លារបើសិនជាយើងចូលរួមនៅក្នុងការសម្រេចចិត្តវិញយើងប្រហែលជាបោះឆ្នោតតែអត់ទេក្រសួងព្រះបរមរាជវាំងចាយមួយឆ្នាំតែ2លានបានយើងដក18លានទៀតទៅធ្វើសាលារៀនឬទៅធ្វើមន្ទីរពេទ្យយើងប្រហែលជាធ្វើអញ្ចឹងប៉ុន្តែរកការសម្រេចចិត្តទាំងអស់ក្រោយពីការបោះឆ្នោតហើយគឺធ្វើឡើងដោយមនុស្សមួយក្រុមហៅថារដ្ឋសភាហើយនិងព្រឹទ្ធសភាអមិលទ្ធិវិជាតបតៃទេហើយដូចជាការសម្រេចចិត្តក្នុងការជីកព្រែកអញ្ចឹងឥឡូវខ្ញុំអត់ចង់និយាយថាអាហ្នឹងល្អឬអាក្រក់ឯងហើយវាធ្វើឲ្យប៉ះពាល់ស្អីខ្លះបុរតៈពីដែននៃប្រទេសកម្ពុជាចង់និយាយតែការសម្រេចចិត្តក្នុងការ
ជីកព្រែកអឺអីគេហ្វូណនដែលជួយហ្នឹងមានលទ្ធិប្រជាធិបតេយ្យអត់មានទេប្រជាជនអាចបានចូលរួមទេ7ដុំលានណាបានចូលរួមបោះឆ្នោតថាគ្រប់គ្រងឲ្យមានការជីកឬក៏អត់ទេគ្រាន់តែមានឃើញសារអីគេបង្ហោះគេដូរ profile picture អីអញ្ចឹងមែនប៉ុន្តែតើវាធ្វើឡើងតាមលទ្ធិប្រជាធិបតេយ្យអត់ទេសម្រាប់ចិត្តដោយមនុស្សមួយក្រុមប្រហែលជា100ទៅ200នាក់ហៅថាសភាហើយនឹងប្រតិភិនៃប្រទេសកម្ពុជាហើយនឹងរដ្ឋមន្ត្រីមួយចំនួនចូលរួមក្នុងការ lobby បញ្ចុះបញ្ចូលធ្វើវីដេអូ clip ខ្លីៗបញ្ចូលដល់ប្រជាពលរដ្ឋថាវាល្អចេះល្អចុះអញ្ចឹងអញ្ចឹងការសម្រេចចិត្តរបស់ប្រទេសទាំងមូលដែលធ្វើឡើងដោយតែមនុស្ស200នាក់រួមមានសមាជិកសភាហើយសមាជិកប្រតិភិហើយនឹងរដ្ឋមន្ត្រីមួយចំនួនហើយនឹងយុវរដ្ឋមន្ត្រីហើយដែលរកការសម្រេចចិត្តទាំងនោះប៉ះពាល់ដល់មនុស្ស7ដល់លាននាក់ទៀតហេតុអីបានវាជាលទ្ធិប្រជាធិបតេយ្យហេតុអីបានមិនឲ្យប្រជាជនចូលរួមជាពិសេសយុវជនចូលរួមនៅក្នុងការធ្វើនយោបាយក្នុងការដឹកនាំម្លែងម្រងផ្ដល់យោបល់ដើម្បីឲ្យប្រទេសឈានទៅដល់ការសម្រេចនៅទិសដៅណាមួយដែលប្រទេសបានដាក់ចេញដូច្នេះហើយខ្ញុំមិនគាំទ្រទេប្រសាសន៍របស់អាយដាមបណ្ឌិតគីសេរីវត្តហើយអ្នកនយោបាយទាំងឡាយណាដែលហាមឃាត់យុវជនប្រជាជនមិនឲ្យចូលរួមនៅក្នុងនយោបាយគឺជាជនផ្ដាច់ការគឺជាសត្រូវនៃលទ្ធិប្រជាធិបតេយ្យសត្រូវនៃលទ្ធិប្រជាធិបតេយ្យគឺជាសត្រូវរបស់រាស្ត្រសត្រូវរបស់រាស្ត្រគឺជាសត្រូវរបស់រាជការហើយសត្រូវរបស់រាជការគឺជាសត្រូវរបស់សន្តិភាព